សូមគោរពស្វាគមន៍ប្រិយមិត្តពីនេះពីនោះថ្ងៃនេះយើងខ្ញុំនឹងនាំមកជូននៅព័ត៌មានសុខភាពមួយដែលតាក់ទងទៅនឹងអត្ថប្រយោជន៍នៃផ្លែឈើដែលជាជំនួយសំខាន់សម្រាប់ក្រពះខាងក្រោមនេះពីនេះពីនោះនឹងបង្ហាញលោកអ្នកពីផ្លែឈើដែលអាចជួយប៉ូវក្រពះអ្នកបានតើមានប្រភេទផ្លែឈើអ្វីខ្លះទៅ1គួរតែញ៉ាំផ្លែល្ហុងឲ្យបានច្រើនព្រោះក្នុងល្ហុងនេះមានសារធាតុដែលអាចជួយធ្វើឲ្យក្រពះលោកអ្នកអាចស្រូបយកប្រូតេអ៊ីនបានដែលជួយមិនឲ្យក្រពះអ្នកងាយរលាកឡើយជាពិសេសអាចធ្វើឲ្យអ្នកមិនងាយហើមពោះទៀតផងដូចនេះអ្នកអាចយកផ្លែល្ហុងចំអិនជាសម្លញ៉ាំបានប៉ុន្តែមិនគួរបរិភោគក្នុងពោះទទេនោះឡើយ2ផ្លែល្ពៅចំពោះបុគ្គលដែលមានឬគ្មានជំងឺក្រពះគួរតែញ៉ាំផ្លែល្ពៅនេះឲ្យបានច្រើនព្រោះវាអាចជួយធ្វើឲ្យក្រពះអ្នកកិនអាហារបានល្អដោយដំណើរការលឿនទៀតផងដូចនេះអ្នកមិនងាយឈឺក្រពះឡើយទី3ទឹកឃ្មុំចំណែកទឹកឃ្មុំសម្បូរទៅដោយសារធាតុចិញ្ចឹមដោយអាចជួយធ្វើឲ្យក្រពះអ្នកដំណើរការបានល្អជាពិសេសអ្នកនឹងមិនប្រឈមមុខនឹងជំងឺក្រពះឡើយដូចនេះអ្នកអាចយកទឹកឃ្មុំនេះឆុងទឹកញ៉ាំបានដើម្បីទទួលបានសារធាតុចិញ្ចឹមបានគ្រប់គ្រាន់និងអាចការពារជំងឺក្រពះបានល្អ